សួស្តីលោកអ្នកស្ដាប់ជាទីមេត្រីនាសប្តាហ៍នេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ប្រវត្តិសាស្ត្រខ្មែរក្នុងរាជព្រះបរមរាជាអង្គទូនិងព្រះបទុមរាជាស្រីជ័យជេតព្រះបរមរាជាអង្គទូក្រោយពីបាននាំទ័ពសម្ព័ន្ធមិត្តយួនរបស់ខ្លួនដូច្នេះព្រះរាជាធិបតីអង្គចាន់អ៊ីប្រាហ៊ីមដែលជាព្រះរាមជាដូនមួយហើយយួនចាប់បានព្រះអង្គចាន់ដាក់ទ្រង់ដែកនាំយកទៅស្រុកយួនទីបំផុតយួនដែលជាមិត្តបានក្លាយជាសត្រូវវិញហើយត្រូវបានវាយបណ្ដេញទៅស្រុកអស់ទៀតព្រះអង្គសូដែលជាបុត្របន្ទាប់របស់ព្រះអូសេបានឡើងគ្រងរាជសម្បត្តិនៅក្រុងអូដុងមានជ័យដោយមានព្រះនាមក្នុងរាជថាព្រះបាទសម្ដេចព្រះរាជាអង្ការព្រះបរមរាជាធិរាជរាជាធិបតីព្រះបរមរាជាអង្គសូនេះទ្រង់លើកព្រះអង្គលេខសត្រីជាអនុជរួមព្រះបិតាធ្វើជាព្រះរាជអគ្គមហេសីថ្វាយព្រះនាមថាសម្ដេចព្រះភក្ត្រវៈតីព្រះជន្មក្សត្រីព្រះអង្គទ្រង់អភិសេកព្រះអតីតសូរវង្សអង្គសន្តជាព្រះអនុជជាសម្ដេចមហាឧបយោរាជឯកសារខ្លះបាននិយាយថានៅដើមរជ្ជកាលរបស់ព្រះអង្គមានការបះបោររបស់ពួកចាមជ្វានៅខេត្តត្បូងឃ្មុំតែការបះបោរនេះត្រូវទាស់ព្រះរាជាលើកទៅវាយខ្ចាត់ខ្ចាយអស់មេបះបោររត់ទៅខេត្តសៀមរាបរួចឆ្លងចូលទៅប្រទេសសៀមដោយមានស្ម័គ្របពួក 2,224 នាក់ទៅជាមួយផងប៉ុន្តែឯកសារមហាបុរសខ្មែរបានរៀបរាប់ថានៅក្នុងរាជរបស់ព្រះអង្គមានការបះបោរមួយយ៉ាងធំបានកើតឡើងដែលដឹកនាំដោយមនុស្សម្នាក់នៅភ្នំជីពិតក្នុងខេត្តដងវែកដែលបានតាំងខ្លួនជាស្ដេចឈ្មោះបារាណរាជដែលប្រងវាដណ្ដើមរាជសម្បត្តិតែត្រូវព្រះបរមរាជាអង្គសូបញ្ជាឲ្យលើកទ័ពទៅវាយកំចាត់បានហើយចាប់បានទាំងខ្លួនបារាណនោះមកព្រឹកសាទោសប្រហារជីវិតបងនៅត្រើយខាងជើងស្ទឹងត្រាំងពន្លៃក្នុងខេត្តដងវែកនោះថែមទៀតផងព្រះបរមរាជាអង្គសូទ្រង់សពព្រះទ័យលើព្រះស្រីជ័យជេតដែលជាបុត្រារបស់ព្រះបរមរាជាអង្គនុនជាព្រះរាមរបស់ព្រះអង្គដែលត្រូវធ្វើគុតដោយព្រះអង្គចាន់អ៊ីប្រាហ៊ីមជាមួយនឹងព្រះអតីបិតាព្រះអង្គនោះឲ្យឡើងជាព្រះរាជបុត្រសុនេតាគឺកូនប្រសាដោយបានផ្សំផ្គុំព្រះរាជបុត្រីព្រះអង្គព្រះនាមព្រះអង្គស្រីធីតាជាព្រះមហេសីផងប៉ុន្តែមិនយូរប៉ុន្មានព្រះស្រីជាជាតិដែលត្រូវជាក្មួយផងនិងត្រូវជាកូនប្រសាផងនេះដោយក្តីលោភលន់បានបញ្ចុះបញ្ចូលរាជជាស្ម័គ្របពួករបស់ខ្លួនបានមួយចំនួនយុគនោះព្រះស្រីជាជាតិបាននាំពួកបរិវារ150នាក់ដែលមានកាន់អាវុធគ្រប់ដៃលបលុកសុគតព្រះបរមរាជាអង្គសូដែលត្រូវជាឪពុកមាផងនិងជាឪពុកក្មេកផងនោះសុគតទៅឯព្រះអតីតសូរវង្សអង្គសាន់ជាអនុជរបស់ព្រះបរមរាជាអង្គសូទ្រង់នាំព្រះអង្គនុនបុត្រាព្រះអង្គអឹមដែលចូលខាងព្រះអង្គចាន់អ៊ីប្រាហ៊ីមហើយសុគតក្នុងសង្គ្រាមពីលើកមុននោះភៀសទៅស្រុកយួនក្នុងពេលជប់នោះទៅព្រះបរមរាជាអង្គសូទ្រង់ឡើងសោយរាជនៅឆ្នាំ1658ឬ1659ហើយត្រូវសុគតដោយការលបធ្វើគុតរបស់ព្រះស្រីជ័យជេតជាកូនប្រសានៅឆ្នាំ1672នៃគ្រិស្តសករាជនៅរាជធានីឧដុង្គព្រះអធិជាតរបស់ព្រះអង្គត្រូវបានបញ្ចុះនៅចេតិយទំទឹមលើភ្នំព្រះរាជទ្រព្យគឺភ្នំឧដុង្គនោះដែរព្រះបទុមរាជាស្រីជ័យជេតក្រោយពីបានលុបធ្វើគុតព្រះសកតរោគឺបិតាក្មេកព្រះបាទបរមរាជាអង្គសូររួចហើយព្រះស្រីជ័យជេតដែលជាបុត្ររបស់ព្រះអង្គនុននិងជាចៅព្រះអតីក៏ទ្រង់ឡើងគ្រងរាជនៅរាជធានីឧដុង្គដោយមានព្រះនាមក្នុងរាជថាព្រះបាទសម្ដេចព្រះរាជាអង្ការព្រះបទុមរាជាធិរាជបរមបរពិតដែលប្រវត្តិទូខ្លះនិយមហៅថាជ័យជេតថាទី3ព្រះបទុមរាជាស្រីជ័យជេតនេះជាស្ដេចខិលខូចមិនប្រកបដោយសីលធម៌ឡើយក្រោយពីធ្វើគុតបិតាក្មេកដណ្ដើមរាជបានហើយព្រះអង្គទ្រង់លើកសម្ដេចព្រះភក្ត្រវៈតីព្រះជន្មក្សត្រីដែលជាអតីតមហេសីរបស់បិតាក្មេកនោះឲ្យឡើងជាអគ្គមហេសីក្តាមរបស់ព្រះអង្គទាំងបង្ខំទ្រង់តែងតាំងព្រះអង្គស្រីធីតានោះជាអគ្គមហេសីឆ្វេងសម្ដ
្ដេចព្រះភក្ត្រកវៈតីព្រះចន់ក្សត្រីដែលត្រូវជាម្ដាយនិញហើយត្រូវព្រះបទុមរាជាស្រីជ័យជាតិលើកជាព្រះអគ្គមហេសីស្ដាំនេះទ្រង់ទូចព្រះទេណាស់ក៏ទ្រង់បានលោកតាក់ទងគិតគូជាមួយពួកចាមជ្វាដែលជាខ្ញុំរាជការតាំងពីរាជព្រះរាមាធិបតីអង្គចាន់អ៊ីប្រាហ៊ីមនោះបានយល់ព្រមចុះចូលនឹងព្រះនាងជាច្រើនអ្នកក្រោយមកព្រះភក្ត្រកវៈតីព្រះចន់ក្សត្រីទ្រង់ខ្លែងធ្វើជាអាទិភាពជាទំនុនហើយទ្រង់បានសុំឲ្យពួកចាមជ្វាចូលមកថែជំងឺព្រះនាងក្នុងព្រះបរមរាជវាំងព្រះបទុមរាជាស្រីជាជាតិមិនយល់ពីកិច្ចការនេះទ្រង់អនុញ្ញាតតាមការស្នើសុំទីបំផុតព្រះភក្ត្រកវៈតីបានបញ្ជាឲ្យពួកចាមជ្វាទាំងនោះលបលុកធ្វើគុតព្រះបទុមរាជាស្រីជាជាតិសុគតទៅព្រះរាជាអង្គនេះទ្រង់សោយរាជ្យបានតែ5ខែប៉ុណ្ណោះក៏ទ្រង់សុគតដោយអាវុធនៅក្នុងព្រះរាជវាំងឧត្តមមានជ័យហើយអធិធិបតីរបស់ព្រះអង្គក៏ត្រូវបានគេនាំទៅបញ្ចុះនៅចេតិយទំទឹមលើភ្នំព្រះរាជទ្រព្យនោះដែរលោកអ្នកនាងទើបតែបានស្ដាប់ការរៀបរាប់អំពីព្រះបរមរាជាអង្គសូរនិងព្រះបទុមរាជាស្រីជាជាតិនៅសប្ដាហ៍ក្រោយលោកអ្នកនាងនឹងបានស្ដាប់ការរៀបរាប់ប្រវត្តិសាស្ត្រខ្មែរក្នុងរាជសម្ដេចព្រះកៅវ៉ាអង្គជីសូមអញ្ជើញលោកអ្នកនាងរងចាំតាមដានស្ដាប់កុំបីខានឡើយ។